ព្រឹកថ្ងៃនេះសម្តេចតេជោហ៊ុនសែនអញ្ជើញសម្ពោធស្ពានប្រាំពីរកន្លែងជាជំនួយរដ្ឋាភិបាលជប៉ុន នៅក្នុងឱកាសនោះដែរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានថ្លែងផ្ដាំទៅសាធារណៈថាសូមមេដឹកនាំទាំងអស់កុំទុកចិត្តអង្គរៈនិងតែកងឡាន រឿង COVID-19 ព្រោះសម្តេចផ្ទាល់ធ្លាប់បានជួបប្រទះពីរដងហើយរឿងអង្គរៈកើតកូវីដនេះ សម្តេចតេជោហ៊ុនសែនបានថ្លែងបែបនេះជាឱកាសដែលអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានប្រាំពីរកន្លែងនេះនៅក្នុងខេត្តក្រចេះនិងខេត្តព្រៃវែងជាជំនួយរបស់រដ្ឋាភិបាលជប៉ុនប្រមាណ35លានដុល្លារអាមេរិកសម្តេចបានបន្តថាកាលពីការប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រសម្តេចបានផ្ដាំផ្ញើមេដឹកនាំគ្រប់ស្ថាប័នត្រូវប្រយ័ត្នអង្គរៈនិងតែកងឡានព្រោះសូម្បីផ្ទះរបស់សម្តេចគឺកើតមានពីរដងរួចហើយលើកទី1អ
via tờ nà tờ nà. Đối chứ này, đảm bày tốp sát mê rô COVID-19 trời rùm khả nế chạm vạ sang đường ọc nế nâng ạ nợ vọt bày cống bày kà bìa. Phnom Penh, nơi bất thang ai bốt tì đọc rùm mùi khai cùng phẹ cho năm bí bọn mập hay bí ní, xâm đạch đầy chú Hun Sen, nế dụ ổ rốt mân trầy nơi bà rì chìa nè chạm Campuchia, nâng lúc Mikami Masaki, ai dạ kẹ rì chì tụt chụp bọn bà chạm nơi Campuchia, nâng anh chương xâm phốt đạ ai bà bà, spiên bà bì gần ជាចំនួនរបស់រដ្ឋាភិបាលជប៉ុនតម្លៃប្រមាណ30.5លានដុល្លារអាមេរិកស្ពានទាំង7កន្លែងនេះគឺជាគម្រោងសាងសង់ស្ពានឡើងវិញបន្ទាន់នៅតំបន់ប្រឈមនឹងទឹកជំនន់ស្ថិតនៅទីតាំងភូមិសាស្ត្រខេត្តក្រចេះនិងខេត្តព្រៃវែងដែលស្ពានមានប្រវែងសរុប 62 ស្ពានប្រែកសណ្ដាន់ប្រវែង62ម៉ែត្រស្ពានអន្លង់ក្លេប្រវែង41ម៉ែត្រស្ពានប្រែកឆ្លងប្រវែង175ម៉ែត្រនិងស្ពានពីមទេប្រវែង170ម៉ែត្រចំណែកស្ពានចំនួន2កន្លែងទៀតស្ថិតនៅក្នុងខេត្តព្រៃវែងតាមបណ្ដោយផ្លូវជាតិលេខ11រួមមានស្ពានបាបងលេខ1មានប្រវែង105ម៉ែត្រនិងស្ពានបាបងលេខ2មានប្រវែង105ម៉ែត្រ លោកទេសរតមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកឡើងថាគម្រោងខាងលើនេះបានស្ថាបនាច្រាំងការពារការហូរច្រោះទឹកជំនន់និងត្រូវបានស្ថាបនាជាប្រភេទស្ពានបេតុងក្រាលកៅស៊ូ AC កម្រាស់10សង់ទីម៉ែត្រគម្រោងសាងសង់ស្ពានទាំង7កន្លែងនេះគឺជាហិរញ្ញប្បទានឥតសំណងពីរដ្ឋាភិបាលនៃប្រទេសជប៉ុនជូនដល់រាជរដ្ឋាភិបាលកម្ពុជា ស្ពានទាំង7កន្លែងនេះបានបើកការដ្ឋានសាងសង់កាលពីអំឡុងខែមីនាឆ្នាំ2020និងបានបញ្ចប់ការសាងសង់ក្នុងអំឡុងខែធ្នូឆ្នាំ2021ប្រើប្រាស់រយៈពេលសាងសង់ចំនួន29ខែសាងសង់ដោយក្រុមហ៊ុន Hasama Endu Corporation និងត្រួតពិនិត្យលក្ខណៈបច្ចេកទេសដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេស CTI បានចំណាយថវិកាអស់ប្រមាណ35លានដុល្លារអាមេរិកលោកទេសរតមន្ត្រីស៊ុនចាន់ថុលបានឲ្យដឹងបន្តថាសមត្ថផលថ្មីនេះគឺជាចំណងដៃដ៏ថ្លៃថ្លាមិនអាចកាត់ថ្លៃបានដែលកើតចេញពីចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលនៃប្រទេសជប៉ុនជូនដល់បងប្អូនប្រជាពលរដ្ឋខេត្តក្រចេះនិងខេត្តព្រៃវែងព្រមទាំងបងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសដើម្បីប្រើប្រាស់ជាប្រយោជន៍ទូទៅនិងយូរអង្វែង